សូមអនុញ្ញាតគោរពជម្រាបសួរអស់លោកលោកស្រីនាងកញ្ញានិងប្រិយមិត្តជាទីមេត្រីចៃដនណាក្រោយបែកគ្នាសុផាលីនដានិងនៅស៊ីនឿនមានគូស្នេហ៍ថ្មីជាអ្នករស់នៅអាមេរិកដូចគ្នាពិតជាចៃដនណាក្រោយចៃផ្លូវគ្នាមួយរយៈពេលនេះទាំងសុផាលីនដានិងអតីតគូស្នេហ៍នៅស៊ីនឿនមានដៃគូថ្មីរៀងខ្លួនតែអ្វីដែលចាប់អារម្មណ៍ដៃគូថ្មីរបស់ពួកគេសុទ្ធតែជាអ្នករស់នៅបរទេសដូចគ្នា ថ្មីថ្មីនេះមានការចាប់អារម្មណ៍ជាខ្លាំងក្រោយពីតារាសម្ដែងនិងម៉ូដែលរូបស្រស់សិចស៊ីសុផាលីនដាបានបង្ហាញមុខគូស្នេហ៍ថ្មីដែលជាបុរសមានរូបរាងសង្ហានិងមានសក់ពេញខ្លួនវ័យប្រមាណជាង 30 ឆ្នាំហើយពេលនេះពួកគេក៏បានបោះទុនរួមបង្កើតជាហាងខ្ទះពោះដោយមានគូស្នេហ៍ជាចុងភៅនិងមើលការខុសត្រូវនៅទីនោះក្នុងនោះក៏មានការបង្ហើបថា គូស្នេហ៍របស់សុផាលីនដាគឺជាអ្នករស់នៅសហរដ្ឋអាមេរិកផងដែរមកតាមគម្រោងពួកគេក៏ត្រៀមទឹកដៃចូលរោងជ័យទៀតផងមានការបង្ហើបថាអ្នកទាំងពីរបានទឹកដៃគ្នាទៅថតព្រីវីដិងរួចហើយបើទោះបីពួកគេទើបស្វែងយល់ចិត្តខ្លាំគ្នាប្រមាណជា 3 ខែក៏ដោយក្នុងនោះក៏មានការលាន់មាត់ថាពិតជាមិនធម្មតាមែនក្រោយចែកផ្លូវជាមួយអតីតតារាចម្រៀងហងមាស តារាស្រីសុផាលីនដាក៏រកបានអ្នកស្អំបេះដូងថ្មីជាអនុគជនរស់នៅសហរដ្ឋអាមេរិកមិនចាញ់លោកនៅស៊ីនឿនឡើយគ្រាន់តែពេលនេះលោកនៅស៊ីនឿនមិនទាន់ចូលរោងការតាមប្រពៃណីក្រោយភ្ជាប់ពាក្យជាមួយស្រីស្អាតជាអ្នករស់នៅសហរដ្ឋអាមេរិកកាលពីចុងខែធ្នូឆ្នាំ 2018រងចាំមើលថាតើគូស្នេហ៍មួយគូណាចូលរោងជ័យមុន បាទអស់លោកលោកស្រីនាងកញ្ញានិងប្រិយមិត្តជាទីមេត្រីបាទនេះគឺជាព័ត៌មានដែលពាក់ព័ន្ធនឹងអតីតគូស្នេហ៍របស់លោកនៅស៊ីនឿនដែលជួបគូស្នេហ៍ថ្មីដែលរស់នៅសហរដ្ឋអាមេរិកដោយលោកនៅស៊ីនឿនផងដែរបាទ